Samsung Galaxy A12 ដែលជា smartphone របស់ក្រុមហ៊ុន Samsung មកប្រកាសចេញជាផ្លូវការដែលវាមកជាមួយតម្លៃរបស់វាគឺប្រហែលនឹង $200 សួស្តីប្រិយមិត្តទាំងអស់គ្នាសូមស្វាគមន៍មកកាន់ឆានែល hiShare Official បាទនៅក្នុងវីដេអូថ្មីមួយនេះគឺខ្ញុំជូននូវ smartphone មកថ្មីមួយទៀតហើយចែកជូនពុកម៉ែបងប្អូនជាមួយនឹង smartphone នេះគឺជា smartphone របស់ក្រុមហ៊ុន Samsung ដែលទើបតែប្រកាសចេញពីប្រហែលថ្ងៃមួយនេះបាទ smartphone នេះវាមកជាមួយអេក្រង់របស់វាគឺ 6.5 inch ជាប្រភេទអេក្រង់ OLED អាចបង្ហាញរូបភាពបានក្នុងកម្រិតFull HD+ បើយើងជាពីថ្មរបស់ Samsung Galaxy A12 នេះវាមកជាមួយនឹងថ្មយកតែម្ដងគឺរហូតដល់5000mAh ដែលថ្មប៉ុណ្ណឹងគឺអូខេតែម្ដងសម្រាប់បងប្អូនដែលគាត់យកទៅធ្វើការដេលីហ្គេមក៏ដូចជាប្រើប្រាស់ទូទៅគឺថ្មប៉ុណ្ណឹងគឺស្តៀងទៅនឹង Vivo Y19 និង Vivo Y30 ដែរដែលមានកម្លាំងរបស់វាគឺ 5000mAh បាទមុននឹងចូលទៅដល់ការបង្ហាញនៅលំអិតអំពី smartphone មួយនេះសូមពុកម៉ែបងប្អូនអ្នកដែលមកក្រោយសូមជួយ subscribe នៅឆានែល hiShare ម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីពីឆានែល hiShare បាទឥឡូវកុំឲ្យខាតពេលយូរយើងទៅតាមដាននៅព័ត៌មានទាំងអស់គ្នាជាមួយនឹង smartphone Galaxy A12 ដែលជា smartphone មួយម៉ដែលដែលមានតម្លៃប្រហែល $200បាទ smartphone នេះគឺវាមកជាមួយអេក្រង់របស់វាគឺ 6.5 inch ជាប្រភេទអេក្រង់ OLED ដែលវាមកជាមួយនឹង RAM 3G រហូតដល់ 6G វាប្រើប្រាស់ដោយ memory របស់វាគឺចាប់ពី 32G រហូតទៅដល់បាទ 128G បាទក្រៅពីនេះគឺយើងឃើញថាវាមកជាមួយនឹងការ design បែបម៉ូដថ្មីគឺកាមេរ៉ាផ្នែកខាងក្រោយរបស់វាគឺរហូតដល់4គ្រាប់ដែលកាមេរ៉ារបស់វាគឺមួយមួយគឺអាចថតច្បាស់ក្នុងកម្រិតបាទ48មេហ្គាពិសែលដែលជាកាមេរ៉ាគោលផងដែរបាទចំណែកឯមួយគ្រាប់ទៀតជាប្រភេទ lens ធ្រូលាយឬក៏យើងហៅថា ultra wide គឺអាចថតបាន5មេហ្គាពិសែលមួយគ្រាប់ទៀតជាប្រភេទ lens macro ទំហំ2មេហ្គាពិសែលជាហើយនឹងមួយគ្រាប់ទៀតជាប្រភេទ deep sensor ដែលមានទំហំ2មេហ្គាពិសែលដូចគ្នាផងដែរបាទក្រុមនឹងក៏យើងឃើញថាវាមកជាមួយនឹងថ្មដែលខ្ញុំបានប្រាប់នៅខាងលើហើយជាប្រភេទថ្ម 5000mAh ជាប្រភេទថ្មដែលសាទៅគឺកម្រិតល្បឿនលឿនគឺ15 W ផងដែរបាទក្រៅពីនឹងគឺ Galaxy A12 ក៏បានថែមកជាមួយនឹងបច្ចេកវិទ្យា scan នឹងរៀបដៃចម្រៀងទូរស័ព្ទបានផងដែរគឺជាផ្នែកលក្ខណៈពិសេសមួយរបស់ smartphone មួយនេះបាទតម្លៃរបស់ Samsung Galaxy A12 នេះគឺមានតម្លៃរបស់វាគឺប្រហែល $200បាទនៅឯក្រៅប្រទេសប៉ុន្តែមិនដល់ប្រទេសកម្ពុជាខ្ញុំមិនទាន់ដឹងកំណត់នឹងតម្លៃរបស់វាប៉ុន្មានទេប៉ុន្តែបើសិនជាមានការប្រែប្រួលតម្លៃវិញសូមពុកម៉ែបងប្អូនធ្វើការ comment នៅវីដេអូខាងក្រោមនេះដើម្បីទទួលបាននៅវីដេអូថ្មីហើយខ្ញុំធ្វើការឆ្លើយតបនៅ comment ពុកម៉ែបងប្អូនជួបគ្នានៅវីដេអូក្រោយនៃការដែលបង្ហាញនៅ smartphone នៅថ្មីទៀតជូននៅពុកម៉ែបងប្អូន